វារៀនជីវិតតំណែងតំណងដ៏ល្អគឺប្រៀបដូចជាដៃនិងភ្នែកតំណែងតំណងរវាងមនុស្សពីរនាក់គួរតែប្រៀបបីដូចជាចំណងរវាងដៃនិងភ្នែកចំណុចទី1ការជឿចាប់រួមគ្នានៅពេលដែលដៃត្រូវរបួសឬមានការឈឺចាប់ភ្នែកនឹងស្រក់ទឹកភ្នែកចេញមកភ្លាមៗនេះបង្ហាញថានៅក្នុងតំណែងតំណងមួយនៅពេលដែលដៃគូម្ខាងទៀតកំពុងជួបទុក្ខលំបាកឬឈឺចាប់យើងក៏មានអារម្មណ៍ឈឺចាប់ដូចគ្នាហើយយល់ពីអារម្មណ៍របស់គេដោយមិនចាំបាច់ប្រើពាក្យសម្ដីចំណុចទី2ការលំលងគឺជាការយកចិត្តទុកដាក់ទៅមកវិញនៅពេលដែលភ្នែកយំឬស្រក់ទឹកភ្នែកដោយសារមានបញ្ហាអ្វីមួយដៃនឹងធ្វើការងាររបស់វាដោយស្វ័យប្រវត្តិគឺការជួយជូតទឹកភ្នែកទាំងនោះចេញដោយថ្នមគឺជាតំណាងនៃការគ្រប់គ្រងការលំលងនិងការនៅក្បែរគ្នាក្នុងគ្រាដែលដៃគូម្ខាងទៀតចុកខ្សោយ